ប្អូនទាំងអស់គ្នាវិលមកកាន់ Channel Kanika Cooking Recipe ម្ដងទៀតហើយថ្ងៃនេះខ្ញុំសូមជូនបងប្អូនទាំងអស់គ្នានៅមុខម្ហូបមួយគឺយើងស្លតុងយ៉ាំត្រីរ៉ស់ហើយទាំងអស់នេះគឺជាគ្រឿងផ្សំរបស់យើងមានជីមានជីរណាមានស្លឹកខ្ទឹមជីនាងវងមានស្លឹកក្រូចសើចក្រូចឆ្មាម្ទេសម្ដេងខ្ទឹមសខ្ទឹមក្រហមគល់ស្លឹកគ្រៃប៉េងប៉ោះហើយយើងនៅមានទៀតគឺយើងមានផ្សិតចំបើងបើយើងអាចប្រើផ្សិតចំបើងក៏បានឬមួយក៏ផ្សិតម្ជុលហើយយើងមានដុំតុងយ៉ាំចំនួន2ដុំយើងមានទឹកដោះគោឆៅក្នុងនេះបើបងប្អូនមានខ្ទិះដូងបងប្អូនអាចប្រើខ្ទិះដូងបានហើយយើងមានសាច់យើងប្រើត្រីរ៉ស់ថ្ងៃនេះហើយគ្រឿងផ្សំរបស់យើងបន្ថែមទៀតយើងមានស្ករសអំបិលម្សៅស៊ុបខ្នុរហើយនិងទឹកត្រីដំបូងយើងហាន់ម្ដេងនឹងសិនមកហាន់វាជាផ្ទះមកក្រីរបស់យើងហាន់វាជាចំណិតមកគល់ស្លឹកគ្រៃរបស់យើងប្រើ2ទៅ3គល់តាមចំណង់ចំណូលចិត្តរបស់យើងខ្ទឹមរបស់យើងខ្ទឹមសយើងដំវាមកខ្ទឹមក្រហមយើងដំវាដែរទុកមកខ្ញុំហាន់ម្ទេសខ្ញុំហាន់2ផ្លែទៅកុំឲ្យវាហើរពេកវាយើងមានម្ទេសផ្សេងទៀតយើងទុកបងវាចូលនៅពេលដែរវាពុះប៉ុន្តែយើងអត់ហាន់ទេពេលបោះយើងពុះវាជា4មកពេលបោះខ្ញុំប្រើ4ផ្លែនៅក្នុងនេះខ្ញុំកាត់វាជា2ជា3មកកុំឲ្យវាធំពេកជីណារបស់យើងហាន់វាកង់មកស្លឹកខ្ទឹមហាន់វាកង់ដែរក្រូចឆ្មាខ្ញុំហាន់វាដែរគឺយើងអាចប្រើក្រូចឆ្មាជាមួយនឹងអំបិលទុំប៉ុន្តែសារខ្ញុំអត់មានអំបិលទុំចឹងខ្ញុំប្រើក្រូចឆ្មាសម្រាប់ពេលកំពុងចម្អិនផងហើយនឹងពេលយើងជ្រក់វាពេលយើងយកហូបផងគ្រឿងនេះយើងលីងវាឲ្យវាឈ្ងុយសិនវាតតែស្ងួតសពកចឹងហើយយើងដួសវាទុកសិន Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ទឹកយើងពុះហើយយើងដាក់គ្រឿងរបស់យើងនេះដែលខ្ញុំលឹងមិញនេះយើងដាក់ចូលទៅចូលមកនេះដុំតុងយ៉ាំនេះខ្ញុំដាក់3ដុំតូចៗនេះចូលដាក់ទឹកត្រីចូលតែយើងដាក់មកសិនកុំឲ្យវាប្រៃពេកក្រូចឆ្មានេះយើងអាចប្រើជាមួយទឹកអំពិលទុំបានប៉ុន្តែពេលហ្នឹងខ្ញុំប្រើក្រូចឆ្មាដោយសារខ្ញុំអត់មានទឹកអំពិលទុំចូលយើងមានម្សៅស៊ុបមានស្ករសហើយនឹងអំបិលបន្តិចដោយសារខ្ញុំប្រើមានដុំតុងយ៉ាំយើងហើយគ្រឿងយើងសុទ្ធតែប្រៃចឹងយើងប្រើអំបិលបន្តិចហើយបង់ត្រីចូលបងត្រីចូលហើយពេលហ្នឹងយើងក្របទុកសិនបងប្អូនកុំកូរទេដោយសារត្រីពេលកូរទៅវាអាចធំឆ្អាបឥឡូវនេះស្លយើងពុះហើយបងប្អូនអាចភ្លក់មើលម្ដងទៀតក្រោយពេលយើងដាក់ត្រីហើយយើងស្ទើរប្រៃស្ទើរផ្អែមហើយបងប្អូនអាចថែមទឹកត្រីនិងស្ករសតាមចំណង់ចំណូលចិត្តរបស់បងប្អូនតទៅពីយើងភ្លក់វាតាមចំណង់ចំណូលចិត្តហើយឥឡូវដល់វគ្គយើងដាក់ផ្លែចូលជាមួយសឹកនេះយើងអាចពុះជា2បើសិនជាបងប្អូនចូលចិត្តតែនេះខ្ញុំអត់ពុះវាទេខ្ញុំដាក់វាទាំងមូលសឹកច្បើងយើងណាបន្ទាប់មកខ្ញុំដាក់ប៉េងប៉ោះចូលនេះប៉េងប៉ោះយើងតុងយ៉ាំយើងគួរចង់ញ៉ាំមែនតើហើយសម្រាប់មុខម្ហូបនេះដែរគឺពេញនិយមមែនតើសម្រាប់បងប្អូនជាពលរដ្ឋយើងអាចធ្វើជាមួយត្រីរ៉ស់ជាមួយសាច់មាន់ជាមួយគ្រឿងសមុទ្រគឺរសជាតិវាឆ្ងាញ់ដូចគ្នាមកយើងដាក់បន្លែយើងហើយយើងក្របវាឡែកមកឲ្យវាពុះឆ្អិនបន្លែយើងនេះចុងក្រោយតុងយ៉ាំរបស់យើងពុះហើយតពីតុងយ៉ាំរបស់យើងពុះហើយបងប្អូនចាក់នេះអាចប្រើទឹកដោះគោឆៅឬក៏ខ្ទិះដូងតែឥឡូវខ្ញុំមានទឹកដោះគោឆៅខ្ញុំប្រើទឹកដោះគោឆៅបងប្អូនចាក់វាចូលទៅលើនេះយើងបងជីចូលនេះគឺស្លឹកខ្ទឹមហើយនឹងជីណារបស់យើងបងវាចូលមកហើយមួយទៀតទៅជីបង្វង
មុខម្ហូបមួយនេះដែរគឺយើងរួចរាល់ហើយបងប្អូនអាចដួសបរិភោគបានបាទតែយើងបានតងយ៉ាងមួយឆ្នាំហើយឈ្ងុយឆ្ងាញ់បងប្អូនអរគ្នាដើម្បីគ្រប់គ្រងចំណែកយើងខ្ញុំសូមបងប្អូនលេចជួយចុច Subscribe ឬប៊ូតុង Subscribe របស់ Channel Kanika Cooking Recipe ដើម្បីបងប្អូនទទួលបានវីដេអូជាច្រើនទៀតពី Channel របស់ខ្ញុំបាទសូមអរគុណដែលបងប្អូនបានទស្សនាហើយក្នុងការធ្វើម្ហូបទាំងនេះសូមជម្រាបលា